ហើយវែកមកជើងធ្ងន់មកធ្ងន់ត្មងធ្ងន់កខាំមិញទៀតមិញអត់នេះហ៎បងចូលបាយសិចស៊ីបាយឡើងចូលហ្នឹងអែតបាយហើយបងទិញជែកមកទៅអីបងទិញទឹកហូបយកប្រសែនបាំងជែកនេះបងទិញមកទៅអីយកប្រសែនបាំងមកយើងហ្នឹងគាត់ឡើងយើងតែកំផោតហ្នឹងស្រួលខ្ញុំមកមុនហើយមកញ៉ាំបានតែញ៉ាំបាយបាយបាយបងប៉ាល់បងប៉ាល់ប៉ាល់ហើយទៅហៅបាយសោះហើយទៅហៅបាយសោះហើយខ្ញុំគាត់ហៅថាទីទីបាន1 3គីឡូតែខ្ញុំមកហៅមូលហើយហៅបាយហៅមកចឹងខ្ញុំចាយទៅបាយអីបងចឹងទៅខ្ញុំមកបាយខ្ញុំមកហៅបាយហៅបាយហៅហៅហើយបាយបាយណាបាយបាយបាយឡើងទៅស្វាយតូចបាយបាយឡើងទៅមកហៅទៅបាត់ទៅចាំទៅអត់ចាំតាអូតាមកបងនេះតាណាតាញ៉ាំគួរគេលេងទៅដែរខ្ញុំមកចេះលេងទុកមកយកវល់មុខហ្នឹងទុកកងកែមតូចក្លុកខ្សែពុលចេញពុលម៉ាសិនហ្នឹងលេងចោលហ្នឹងហ្នឹងឯងចាំខ្ញុំខ្ញុំគាត់ហ្នឹងអូតោឯងអូរោះត្រោះឯងបាទអូរោះឯងម៉ាសិនហ្នឹងនឹងមានសំនេះអត់មែនធក់ធាត់សាច់គាត់ម៉ាសិនមានសំគ្នាម៉ាសិនហ្នឹងមានសំគ្នាសំគ្នាមកណាអីគេនិយាយហងអូរោះខ្ញុំឡាមសិនលុបឆ្នាំមួយប៉ុណ្ណឹងអមប៉ុណ្ណឹងល្មមមកចង់មានមានតើអ្នកក៏ទទួលបាន20អ្នកក៏ទទួលបានចង់មានមានបានតែក្រុមអ្នកតែ10000 5000ហើយខ្ញុំទៅបាក់ដឹងចឹងអ្នកកាយក៏ហោមហោមមកជួអូចង់បាប៉ុណ្ណឹងងំសមបានតើចង់ហោជួណាយាយចង់បាប៉ុណ្ណឹងងំសមបានហ្នឹងបើយើងដឹកឥឡូវតាជីកតិចតិចឲ្យណាពេញជាក្រកែមលាក់ដល់មានអត់លើណាឲ្យប្រឡងប្រឡងបានអត់ស្គាល់និយាយរួចយើងផងអានដែរអត់ចង់និយាយទៅទីចង់ថាក្រុមបងទៅក្រុមនេះអាយុផតចាប់ពី4 8 10បើ4 5ហ្នឹងហើយបើតែលើកទៅក្រឡងកាន់ទៅលើកឡើងអានេះចង់ធ្វើសេះចង់ធ្វើយ៉ាងមើលក្នុងរូបស្ទើរខាងទៀតនេះហូបបើថាធ្វើហូបឆ្ងាញ់បើតែមានសារមែនបើចង់ដាក់ហ្នឹងហើយមកទីកងដៃណាខាងនោះមកទូព្រៃតែយើងចង់បាញ់នៅស្លតលេបន្តិចម្ដងយ៉ាមកហើយអរិយមែនចង់ទៅស្លតលេបន្តិចទៀតខ្ញុំសុកណោខ្ញុំសុកដល់យកក្រែនៅដាក់ហើយដាក់ចូលខ្ញុំទៅស្លតលេបន្តិចទៀតម្ដងតែនោះសបងមកនេះកន្លែងខ្ញុំតបហើយគេសបងទៅហោបហ្នឹងកាប់នេះទៀតកាប់ខាងគូទៅបានទីធំនេះជាកបាត់ខ្ញុំហ្នឹងកបាត់ធំនេះកបាត់ហ្នឹងស្អីយកបាត់ស្ដាច់មានអីដាក់ទៅគុកទៅលឿនគួរថងមកច្រើនដែរទុកគាត់ដាក់ទូរស័ព្ទទុកគាត់ដាក់បន្លែប្លុកនេះតែគេញ៉ាំអានោះដាក់កាប់ទៅកាប់កាប់ទៅបានធំហ្នឹងហានហ្នឹងហានតិចទៅខ្ញុំហានទៅហានតិចហានមកថងហ្នឹងទៅយកទៅដាក់ក្នុងចុងត្រង់ហាច់ទៅដាក់ម៉ែមើលហ្នឹងអរេលឺលឺហេងហេងនិយាយថាគ្រៀងអញ្ចឹងវាពុលពីណាហ៎ចឹងអីចឹងស្អាតស្អីគេនៅក្នុងទឹកមកគ្រៀងសម្រោមវិញតិចតិចបើសិនជាវាចំណុចអត់ស៊ីផងខាងហ្នឹងហ៎កឡោវាដូចគ្នាហ្នឹងវាមិនខុសទេតែខ្ញុំដឹងតែចាំតែព្រោះនេះបើគ្រៀងខ្លាំងហ្មងអត់អីវិញអឺអាគ្រៀងខ្លាំងចេញមកខាំកហាលហ្មងអត់ទេមែនតែប្រហែលជាអាចអញ្ចឹងមែនតែសឹកសាវាហ្នឹងអ្នកចាំថៃគេដឹងពេលមិនភ្លេចតែស៊ីទេគេធ្លាប់តែមិនដាក់ចំណៃមកដល់ហើយបងខ្ញុំគេ4តោនមកដល់ខ្លះទេ2តោទុកវាអត់ស៊ីវាអត់ស៊ីចង់ស្អីគេមកខ្ញុំយើស៊ីអាតឡោទេមកស្បាយហើយមកស្កាត់អស់អីវ៉ាន់មួយជូជូវ៉ាន់ឆ្នាំងបណ្ដាមកធំឡោជូអត់ពូជូអត់ទៅជូ
ទៅជួបឯងសាំងដាក់ដើម្បីផ្លែដើមទៅជួបហ្នឹងមែនហ្នឹងសាំងសាំងនេះសាំងឲ្យទិញមកយ៉ាងដល់ផ្លែហ្នឹងក្រូចឆ្មាហ្នឹងអូនេះក្រូចឆ្មាសាំងហ្នឹងនេះលើក្រូចឆ្មានេះកូនហេងមកដាក់នឹងពីលើអូគូបេះក្រូចឆ្មាទេមកអឺស៊ីតែមានពុនលើមកមកកោមកចុះអូនេះយកនឹងទៀតនោះនោះណាអាជីអីនោះយកនឹងអស់សំភារតិចមកអាជីនោះជីនឹងថងមិនតំណងក៏តំណងចាំចង់ធ្វើវាំងចង់ធ្វើចាំតកូលញ៉ាំទៅទៅជំនួយការខាងនេះជំនួយការដាក់មកជំនួយការនេះបែរទៅបែរហើយដាក់បែរហើយលាងឲ្យស្អាតស្អាតចេះណាបានយកបន្លែបន្លែដល់ហ្នឹងអាក្តៅហងស៊ីហងស្អីហ្នឹងចង់ផងដាច់3ដាច់4ហ្នឹងខ្លួនចង់ផឹងចង់ផឹងពេលឡាពេលស្លោតគាត់ឆ្អិនមើលអត់ដឹងទៅណាពេលស្រៀបឆ្អិនមើលទៅហល់តែជួយផងហ៎បងណាចគាត់សាក់តិចណោះយូមកបកាអូបងធ្វើញ៉ាំបកងកងបាទអីតាពេលណាអត់មានទេអីអត់មានទេស៊ីកងគេជក់តិចមើលទៀតកងមានជាតិបងកងកៅយិតខ្ញុំឯថាបាយអត់ទាន់ឆ្អិនទេកងទៅមួយគ្នាទេដាក់ឡមកងបងដាក់ប្រព័ន្ធនេះយ៉ាងម៉េចណាបងអីចេញពឹសហ្នឹងប្រព័ន្ធបងដាក់អង្ការទៀតអូយបងអ្នកលក់បាយនៅបឹងបងដាក់មុនហ្នឹងបាយចាំដល់កំបងចាំបងចាំអោយណាមកចូលណាតែនឹងខ្ញុំក្រុមទីតែមកខ្ញុំឯងណានេះគេឲ្យបាយ40 20ចានហ្នឹងខ្ញុំមកខ្ញុំមកដាក់ហ្នឹងដាក់5000គាត់ហ្នឹងគាត់ចាប់បងខ្ញុំដាក់5000ឯគាត់គាត់ហុំ5000គាត់ខាំមកចុះទុំទៅជប់ខាំហ្នឹងវាឡាយដល់ដល់ឡាយតែឯងដល់ទៅវាជុះហៅបងដល់ទៅគាត់រកជាងគាត់ចាំញ៉ាំញ៉ាំហើយមកបងឯងគាត់មកណាជូលឡានទៅហ្នឹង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 ហ្ន